set thmo an ni dam prang chan panjrong an ni prang dae meul an ni dam ni meul ngat samrab sat chit pul na sdaich saoy chan panjrong krom hun vie dak ni krom hun vie ni krom samrab peuh pakap peuh chit pul pul an miền mừng prong miền ca miền tật mất miền lại tạt mo miền bài chạm phanh rung miền chiết cra chiết rung và nên tham gia phước nên tham gia tam tết năm tao hơi là tam miền năm tao sạt phước phốt mình muốn không ai phước ស្មតស្ពីរ៉ូលណាជាអាហាររបស់កោសិកាជាស្រ័យនៅបាត់សមុទ្រជួយជំងឺទូទៅមិនឈឺប្រាំ8កាពីប្រើជួយសុខភាពល្អរឹងមាំសាច់ស្អាតគ្មានជំងឺវៃហើយអស់ជំងឺនៅក្នុងខ្លួនមានបីរយគ្រាប់5 ប្រើជាប្រភេទចំណងឈើនេះយើងមានឯកទេសគ្រប់មុខទាំងអស់ណាចំណងឈើនេះយើងមានគ្រប់ប្រភេទជំងឺទាំងអស់ក៏មានបញ្ហាជំងឺក៏ប្រាំមកយើងនឹងរៀបតាមឯកទេសជំងឺមួយមួយមកចាប់ថតនេះដើម្បីរកផ្សារមូលាទី2ខាងមួយទី5ខាងមួយទី10ខាង7ទី20ខាង15កញ្ចក់ស្រាំងសុបបានមានហេនេះគឺស្រាំងសុបបានអឺបទទៅដើមខ្មែរសិតនេះសម្រាប់ដែលបងប្អូនក៏មានលទ្ធភាពមធ្យមណាក៏អាចទិញប្រភេទស្រាំងសុបបានប្រភេទធម្មតានេះបានណាមិញហេ សំរុបវត្ថុធាតុដើមឬឈើជាច្រើនដោយមុខទៅលើជំងឺទូទៅក្រពភេទអ្នកមានបញ្ហាថ្លើមក្រពភេទមនៈអញ្ញាតអត់ប្រើទេប្រើភេទចំណងឈើចុះមកដល់នេះវាស្មើនឹងកន្លះលីត្រតម្លៃ1លីត្រ6000រៀលទិញ1លីត្រ5000លីត្របងប្អូនទិញកម្មច្រើនថែមជូនកម្មច្រើននេះស្រាសុខបរាមមេញហេញអវពេទពិសេសខ្នាតប្រហែល50មីលីលីត្រយើងមានឯកទេសត្រូវទូទៅទាំងអស់រមៀងយើងមានសម្រាប់អ្នកមានបញ្ហាខ្សោយកលៀងខ្សោយភ្លើងភេទឬក៏បញ្ហាទឹកនៅផ្អែម លេខឈាមគឺមានទូទៅទាំងអស់យកមកបងប្អូនអកមានបញ្ហាក៏ប្រៀបវិច្ឆ័យបាក់ថាគាត់ចង់ព្យាបាលទៅលើបញ្ហាកលៀងខ្សោយភ្លើងភេទនេះគឺយើងមានប្រភេទផ្សេងព្រោះមួយទៀតគាត់មិនចង់ផ្ដោតមួយទេគាត់ចង់ព្យាបាលទូទៅគឺយើងមានប្រភេទពិសេសណាមកដល់នេះ150ទិញមកដល់ថែមពី10ថែមស្ពីរ៉ូណាមកកំប៉ុងទិញពី10ថែមប្រាំដល់ថែមស្ពីរ៉ូណាពីកំប៉ុងទិញប្រាំដល់ថែម30ប្រាំដល់ថែមស្ពីរ៉ូណាបប់កំប៉ុង ទិញ20ដបថែមជូន95ដបនិងថែមស្ពីរ៉ូណា20កំប៉ុងទិញ40ដបថែម195ដបនិងថែមស្ពីរ៉ូណា80កំប៉ុងទិញ80ដបថែម420ដបថែមស្ពីរ៉ូណា80កំប៉ុងទិញ160ដបថែមជូន820ដបនិងថែមស្ពីរ៉ូណា160ចំនួនតម្លៃខាងក្រុមក្រុមនេះដែលការថែមច្រើននេះគឺស្ថិតនៅក្នុងតម្លៃបោះដុំរបស់បងប្អូនអាចយកទៅលក់បន្តនៅបានចំណេញច្រើន នេះសារសម្រាប់មេញហេញអាប្រភេទពិសេសនេះខ្នាតប្រាំលីត្រតម្លៃ650ហាទិញម្ដងថែមពីដបនិងថែមអាខ្នាត7 50មីលីលីត្រ4ដបហើយនិងស្ពីរ៉ូណា3កំប៉ុងទិញអា5លីត្រនេះ2ដបថែម5ដបថែមអាខ្នាត750មីលីលីត្រ6ដបនិងស្ពីរ៉ូណា5កំប៉ុងទិញ3ដបថែមជូន9ដបថែមអាខ្នាត750មីលីលីត្រ8ដបនិងស្ពីរ៉ូណា6កំប៉ុងក្រុមនេះសម្រាប់អ្នកដែលគាត់ពិបាកបត់ជើងខ្លាំងគាត់មានរឿងដងបាត ទូឈាមនេះមកគាត់រឹងគាត់គាត់ពិបាកបត់គាត់ងាយបត់3ថ្ងៃ5ម៉ោងទៀតបត់មកដល់បត់មកអត់អស់ធ្វើគាត់ក្តៅក្នុងពោះចុះខ្ញុំនេះអាចជួយបានតែ8ម៉ោងគឺបត់ជើងហ្នឹងក៏ពីញ៉ាំមកផ្លាស់ហើយ8ម៉ោងគឺបត់ជើងស្រួលបើថាអ្នកមានបញ្ហាស្អិតក្រពះរវាងខ្លាំងឬមកគាត់ប្រឹងខ្លាំងឬស្អិតខ្លាំងគឺយើងប្រើត្រឹមតែ2ក្រោប3ក្រោបគឺបត់ជើងមកទៅ3គាត់
បញ្ហាគាត់មានលម្អកលាខែកណ្ដោយណាហើយអ្នកដែលចង់ស្រកលោស្រកខ្លាញ់គាត់ស្រកស្រ័យខ្លាំងក្រែងគាត់ខលទៅមានខ្លាញ់ជាដូចជាខ្លាញ់ខុសកលាគឺប្រាប់ប្រភេទព្រមនេះបានអាចតែជន់ពេញចិត្តគឺមហាពេញចិត្តណាគុណភាពប្រសិទ្ធភាពមួយរយភាគរយណាក្រុមនេះមកកញ្ចប់នេះមានសារសប្លាយឬក៏សារកញ្ចប់តូចតូចតម្លៃ ទឹកប្រាំងកញ្ចប់ថងថានជុំមួយកញ្ចប់ថងតាមដងទឹកច្រើនកាន់តែច្រើនមានតម្លៃបាត់ដងកាហ្វេសុខភាពឥឡូវនេះបងប្អូនគាត់ងាកមកប្រើកាហ្វេបែបអាហារប៉ុនវិញអ្នកដែលចូលចិត្តញ៉ាំកាហ្វេការញ៉ាំកាហ្វេអាចជំនួយមានសារធាតុគីមីវាអត់ល្អមួយសុខភាពទេវាធ្វើប៉ះពាល់បេះដូងធ្វើទុកញ៉ាំត្រូវអញ្ចឹងគេញ៉ាំកាហ្វេអាហារប៉ុនបានដោយកាហ្វេនេះគឺអត់មានសារធាតុងាយនេះកាហ្វេអ៊ីនគឺអត់មានទេអ្នកមានបញ្ហាឡ
ចំណុចនេះគឺជួយដល់រំលាយខ្លាញ់ណាជួយបញ្ញាការបកជើងអញ្ចឹងកាហ្វេនេះញ៉ាំមួយកៃពីរបីកែវក៏បានក្នុងមួយកែវឆុងមួយកញ្ចក់តម្លៃដូចគ្នាមួយកញ្ចក់ធំនេះមានចានសម្រាប់ចាប់តូចតូចតម្លៃ15ដុល្លារតែពីកញ្ចក់ធំថែមប្រាក់កញ្ចក់តូចតូចបីកញ្ចក់ធំថែម15កញ្ចក់តូចតូចប្រាំកញ្ចក់ធំគឺថែមចំនួន6កញ្ចក់ធំតែបើតងឬយើងហៅថាគ្រឿងធីហើ អ្នកដែលគាត់ចូលចិត្តភាសាតែនេះក៏មានចំណេញក្នុងការដុតរំលាយខ្លាញ់ខ្លាញ់ក្នុងខ្លួនខ្លាញ់កក់អត់ប្រយោជន៍គ្រប់កន្លែងទាំងអស់អ្នកធាត់ចង់សក់ក្លោណានេះក៏ជួយសក់ក្លោដែរកណាធាត់ទៅគាត់អាចមានបញ្ហាទៅជាលឺឈាមសម្បិតសរសៃឈាមអានឹងទៅជាជំងឺស្លាប់អាហារខ្លួនថ្ងៃមុខអញ្ចឹងបងប្អូនគាត់ចូលចិត្តញ៉ាំតែគឺគាត់បកញ៉ាំតែបែបអាហារប៉ុន្តែធម្មជាតិហ្នឹងมันមានផលប៉ះពាល់ដល់សុខភាពទេដល់ជួ
chọc tốt tên pram một chọc phong tham một cái chọc phong ti tăng đầu bao lực rồi xuất bản siêu sinh hứa chấm rạp ti tăng phong ti snack ca cả đá cứ nực nồng bên nhau mà đóng sân miệt chạy thay cho cứ tôi một cái chia sang chết bên này chia sang chết này sang nó cứ nơi chọc xa từ nước sân miệt chạy chứ nơi play cho nó cứ miên ru lực rồi xuất bản siêu sinh hứa cái đôi chiếc phạt để dựng đặt thang lực rồi xuất bản siêu sinh hứa chắc bọn bọn này có score có ad mà rock xa từ nước sân miền trái nhưng mình khơi xả đi môi chọc xa nó play cho nơi tôi một nó quạt cho bị play thông á chất sập mạng trong hôn nơi chụp hình đầy nó chụp là bỏ quật xả bạp lê tù xa xôn bài xa bỏ bấy bì bàm đo hà mùi xôn cao bàm gà rê bì hà bàm bờ xôn bài bàm mùi gà rê bì hà bàm bờ xôn cao bàm bờ gà rê bún bàm mùi ở xài mùi xôn cao bàm gà rê bấy mập hay bàm mùi Son 86 grade 326 ចូលទៅក្នុងប្រអប់ search របស់YouTube និងវាយពាក្យថាស៊ូសេងហួរសូមចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននូវវីដេអូអប់រំថ្មីៗជាច្រើនទៀត